កាលហ្នឹងពុកដាំ5ឆ្នាំតា ចា ចុះកូនអញទៅមើលមើលផ្លែនៅ ចាចា អីតាមបានមើលព្រោះបី មើលទៅប្រហែលមិនផ្លែទេតា 5ឆ្នាំផ្លែហ្នឹងចៅតែកូនអញទៅមើលដែរទៅអីលបយោសូចាស់ចាស់និយាយអញ្ចឹងណាប៉ុនយើងមានវិធីមួយបើសិនជាផ្លែមែនណា ស្រួលគិតតាយើងដាំដើមនេះដាំនោះដូចជាខ្នោដូចជាស្អីស្អីទៅ4 5ឆ្នាំទៀតផ្លែទៅយើងអាចពន្យាទៅតាមនឹងដែរអញ្ចឹងបើថាដូងនឹងផ្លែយើងត្រូវដាំអីបន្តទៀតដើម្បីពន្យាឆ្នាំ តាស្មៅតាតានេះប្រាប់តាមកលឿន ផ្លែច្រើនទៀត ផ្លែច្រើនឯកូនមកផ្លែ អញអញដូវផ្លែច្រើនណា បាទលោកយើង ចា ពុកដាំផ្លែ ផ្លែច្រើនធ្វើម៉េចហើយ អូយងកូនតាមនឹងអាដូចពុកបាននិយាយប្រាប់កូនអញចឹងតាតាតាវាផ្លែហើយយើងងាប់ហ่ะ នេះធ្វើម៉េចទៅ នោះអត់អីពុកហូបជីវជាយើងដាំព្រីងដាំខ្នោទៅយើងពជាបាន4 5ឆ្នាំទៀត ចា អឺហើយកូនអញកុំណាថ្ងៃនេះកុំដាំចាំចាស់កុំដាំយើងអាយុវែងផងបាទផ្លែយើងដាំនោះ5ឆ្នាំនោះ5ឆ្នាំយើងចង់500ឆ្នាំក៏បានដែរ មែន អឺ មែនទៅ អ่ะ តាមតា